យាយរួមថាប្រហែលជា5ឆ្នាំចុងក្រោយនឹងគឺដោយសារមានការបង្វែរទិសដៅពីការនេសាទដើម្បីកាត់បន្ថយការគ្រោះថ្នាក់នេសាទផ្សោតរដ្ឋាភិបាលរួមនឹងអង្គការក្រៅរដ្ឋាភិបាលបានបង្វែរមុខរបរពីការនេសាទនៅកម្ពុជាគឺអ្នកនេសាទ70ទៅ80%សិតទៅអ្នកនេសាទដូច្នេះរដ្ឋាភិបាលកំណត់មួយឃើញថាផ្សោតវាអាចផ្ដល់ផលប្រយោជន៍ឲ្យប្រជាពលរដ្ឋថ្ងៃក្រោយនោះឲ្យរដ្ឋាភិបាលបានបង្វែរមុខរបរឲ្យប្រជាពលរដ្ឋមកធ្វើការងារនៅលើកោវិញជាក់ស្ដែងគឺយើងបាននៅកម្ពុជាភាគច្រើនគឺប្រហែលជា 70% គឺផលិតវត្ថុអនុស្សាវរីយ៍លក់ជូនទេសចរល្អជាងអីទាំងអស់និយាយរួមថាកាលពីមុនអ្នកកម្ពុជាបើនិយាយផ្នែកវិស័យអប់រំគឺរៀនបានតែ2-3ថ្នាក់គឺចប់ហ្មងមិនអាចមានលទ្ធភាពឥឡូវរៀនដល់បរិញ្ញាបត្រឬដល់បរិញ្ញាបត្រឬដល់បណ្ឌិតអញ្ចឹងណាកាលពីមុនគ្មានលទ្ធភាពទេឥឡូវនេះផ្ទះគ្រួសារណាក៏មានម៉ូតូជិះ2-3គ្រឿងខ្លះមានឡានមានដុល្លារទៀតបាទអញ្ចឹងណា